คแล้วยังมุ่งต่อที่เตะตัวจมูกในการศึกษาปีบ่อยยังตีมวยนั่นคือ continue part of speech บ่อยคือจีเวิร์บมีในทางบันต่อ continue บันต่อ register คือมีในทางจดบัญชีหรือก็จดชื่อหมู่เป็น register นั่น part of speech บ่อยคือจีเวิร์บมีในทางจดบัญชีหรือก็จดชื่อหมู่ register covid 19 effect มีในทางพอลปะปอลแต่การใช้ยังปีจะมือโควิดดับผมบวนจังปีโควิด19 effect มีในทางพอลปะปอลนะให้ยังปลายปีกลายมาหมกเป็นมั้งนะบอมป์โอนประทักพอลปะปอลในการใช้ยังปีจะมือโควิดดับผมบวน total คือมีในทางสรุปหรือก็บอกสรุปอย่างอ๋อสรุปรวมมั้งนะ total part of speech บอกว่าจะ noun case นั่นคือมีในทางcase คือมีในทางกรณีนะ case กรณีโอเคแล้วยังจูเลออัตบอดตัวมุ้ยนะกิทามิเสียหนู will continues to register more cases of COVID-19 effects from February community event with 15 new cases bringing total here to 110 เสียหนู willมีในทางกรองประสิทธิ์คาดประสิทธิ์นุนะมีในทางคาดประสิทธิ์นุเชนุวิลคือมีในทางคาดประสิทธิ์นุ continues บันต่อ to registers คาดประสิทธิ์นุบันต่อการมีฉลานการในติดนะบันต่อการมีฉลานการในติดในจมือโควิดดับบุญนะในพอลปะปอลจมือโควิดดับบุญปีประกาศสหกรมขนมคายกมเพะจมวยนึงดับปรามการใน with 15 new cases ជាមួយនឹង15ករណីថ្មីបន្ថែមទៀត bringing total here ដែលនាំឲ្យឬក៏ដែលបូកសរុបរួមនៅទីនេះគឺឈានទៅដល់110ករណីអញ្ចឹងបងប្អូនកលិចមួយពាក្យណាពាក្យហ្នឹងគឺដូចជាពាក្យថា ASEAN will បងប្អូនដឹងហើយគឺក្រុងព្រះសៀមនុ continues បន្ត to register ហ្នឹងគឺបើនិយាយពីមនុស្សវិញចោះឈ្មោះហើយបើនិយាយពីហេតុការផ្សេងៗដូចជាការចម្លងឬក៏អ្វីដែលកើតមានឡើងគេប្រែថាកើតមានគឺបន្តកើតមាន more cases ករណីច្រើនបន្ថែមទៀតនេះ more ហ្នឹងគឺច្រើន case in ករណីអញ្ចឹងបន្តកើតមានករណីច្រើនបន្ថែមទៀត of covid 19នៃជំងឺ covid 19ហ្នឹងដែលមានផលប៉ះពាល់ from ដែលមានផលប៉ះពាល់ហ្នឹងពីអីគេការគេថាពីព្រឹត្តិការណ៍សហគមន៍មានមានការព្រឹត្តិការណ៍នៃការឆ្លងសហគមន៍នៅក្នុងខែកុម្ភៈហ្នឹង February ហ្នឹងខែ2ហ្នឹងខែកុម្ភៈហ្នឹងវិតជាមួយនឹង15 new cases ជាមួយនឹង15ករណីបន្ថែមទៀត bringing total bring នាំយកដល់ពេល bring total ប្រែថាដែលបូកសរុបរួមឬក៏ដែលធ្វើឲ្យមានចំនួនសរុបរួម here នៅទីនេះគឺASEAN will count percent នោះនឹង210 110ករណីអូខេតោះឥឡូវយើងចូលដល់ពាក្យមួយចំនួនទៀតតកតងជាមួយនឹងការបកប្រែពាក្យឬក៏អត្ថបទរបស់យើងនឹង community នេះគឺសហគមន៍មានន័យថានៅក្នុងស្រុកក្នុងភូមិយើងក្នុងប្រទេសយើងខ្លួនឯងនឹងហើយពាក្យ infections គឺមានន័យថាការឆ្លងរោគណាការឆ្លងរោគអញ្ចឹង community infections ការឆ្លងរោគនៅក្នុងសហគមន៍ arise គឺកើតឡើងណា arise កើតឡើងឬក៏ងើបឡើងដែលมันធ្លាប់មានពីមុនមកណា arising នឹងគឺការកើតឡើងឬក៏ការងើបឡើង increase នឹងគឺមានន័យថាកើនឡើងណាកើនឡើងពីមុនមក3 4នេះឥឡូវដល់10 20អញ្ចឹងទៅនឹងថា increase កើនឡើង part of speech which verb record នឹងធម្មតាយើងប្រែថាថតបើនិយាយពីកាមេរ៉ាឬក៏ប្រដាប់ថតនឹងបើសិនជាមួយទៀតយើងប្រែថាចុះបញ្ជីឬក៏កត់ត្រា record ជា verb តែឥឡូវយើងប្រែអត្ថបទរបស់យើងគឺដាក់ the number of community infections arising from the February 20s community event in Sihanoukville has now increased to 110 with 15 new cases recorded yesterday by the Ministry of Health ចឹងគេថាម៉េច the number of community គេថា the number ofចំនួននៃណា the number of នឹងចំនួននៃអីគេ community infections មានន័យថាការឆ្លងរោគនៅក្នុងសហគមន៍អំពីគេថា the number of community infection arising មានន័យថាចំនួននៃអីគេនៃការកើតឡើងការឆ្លងរោគនៅក្នុងសហគមន៍អញ្ចឹងយើងប្រែពី the number of ចំនួននៃអីគេហើយយើងបន្តមកយើងប្រែ arising មុនមកការកើតឡើង
การฉลองโรคในเครื่องสากุมโอเคจาก community infection การฉลองโรคนะ from ปี the February 20 community event ปีปีเอเก from ปีเอเนี่ยปีพฤติกาสหกุมทั้งไงที่มาเผยคายปีจาก February คายปี20ทั้งไงที่มาเผย community สหกุม event ปรานพฤติกาจากยังปลายปีปรับยังปลายปีพฤติกาตะมุนนะไม่ในท่าปีพฤติกาสหกุมทั้งไงที่มาเผยคายปีin Sihanoukville ក្នុងខេត្តព្រះសីហនុ high snow គឺឥឡូវនេះ increase បានកើនឡើង increase កើនឡើង2រហូតដល់110 with 15 new cases ជាមួយនឹង15ករណីថ្មីបន្ថែមទៀត recorded ដែលបានកត់ត្រា yesterday កាលពីម្សិលមិញដោយបាយនឹងប្រែដោយ the ministry of health ក្រសួងសុខាភិបាលអូខេឥឡូវយើងមានពាក្យថ្មីទៀតដែលយើងត្រូវសិក្សាក្នុងអត្ថបទហ្នឹងណា infection infection គឺមានន័យថាការឆ្លងរោគណា infections ការឆ្លងរោគ deal deal ហ្នឹងជាប់តាក់ទងណាជាប់តាក់ទងនឹងអីមួយ deal popular popular ហ្នឹងប្រែថាដ៏មានប្រជាប្រិយភាពឬក៏ដែលពេញនិយម popular adjective coastal province មានន័យខេត្តដែលជាប់នឹងមាត់សមុទ្រណាអញ្ចឹងពាក្យ coast ហ្នឹងគឺមានន័យថាCoastal province គឺមានន័យថាខេត្តដែលជាប់នឹងមាត់សមុទ្រអញ្ចឹង coastal គឺមានន័យថាដែលជាប់ទៅនឹងមាត់សមុទ្រ province ខេត្ត alive គឺប្រែថាមានជីវិតរស់ណាដែលមានជីវិតរស់ alive tourist participation noun មានន័យថាអ្នកទេសចរ tourist traveler គឺអ្នកធ្វើដំណើរ traveler used to be គឺមានន័យថាធ្លាប់ used to be ប្រែថាធ្លាប់โอเคឥឡូវយើងប្រែអត្ថបទតូចមួយមកគេដាក់ថាម៉េច These new infections are dealing another death blow to this one's popular coastal province គេថា These new infections ការឆ្លងរោគថ្មីទាំងនេះអញ្ចឹងពី infection នឹងការឆ្លងរោគណា new ថ្មី this ទាំងនេះ are dealing គឺវាជាប់ទាក់ទង another death ជាមួយនឹងការស្លាប់ជាមួយនឹងការស្លាប់មួយផ្សេងទៀតណាដើនឹងគឺមានន័យថាមួយផ្សេងទៀតដែរនឹងការស្លាប់ជាមួយនឹងការស្លាប់មួយផ្សេងទៀត blow to this once popular coastal province ដែលបានរុញច្រានណា blow នឹងផ្លុំឬក៏បក់ពេលនេះយើងប្រែថាដែលបានបក់បោកឬក៏រុញច្រានខេតជាប់នឹងមាត់សមុទ្រដ៏មានប្រជាប្រិយភាពមួយនេះអូខេអញ្ចឹង this once popular coastal provinceជាមួយនឹងមានន័យថាដែលបានបបោកនេះយើងប្រែប្រវីនមុនមកណាខេបដែលជាប់នឹងមាត់សមុទ្រដ៏មានប្រជាប្រិយភាពនេះប្រpopular នេះមានប្រជាប្រិយភាពមួយនេះ which used to be alive ដែលធ្លាប់តែត្រូវបានរស់រានមានជីវិតនឹង with ជាមួយនឹង weekends tourists ជាមួយនឹងអ្នកទេសចរនៅចុងសប្តាហ៍ and other travelers ហើយនឹងអ្នកដំណើរផ្សេងផ្សេងទៀតអ្នកដំណើរផ្សេងផ្សេងទៀតណាអូខេឥឡូវយើងមានពាក្យមួយទៀតណា combination មានន័យថាការលាយឡំគ្នាការផ្សំគ្នាណា combination មានន័យរបស់មួយផ្សំទៅនឹងរបស់មួយទៀតដាក់បញ្ចូលគ្នា combination មកពីពាក្យ combine outbreak គឺការពីមេរៀនមុនបងប្អូនដឹងមានន័យការផ្ទុះឡើងជាពិសេសគឺគេប្រើជាមួយនឹងការរាលដាលនៃជំងឺការរាលដាលនឹងមេរោគ outbreak exodus នឹងគឺមានន័យថាការផ្លាស់ទីលំនៅណា exodus participle របស់វាជា noun exodus chinese nationals មានន័យថាជនជាតិចិនណា chinese នឹងនៃជនជាតិចិនពី national ជាតិមានន័យថានៃជនជាតិចិន virtual មានន័យថាពិតប្រាកដឬក៏ជាក់ស្ដែង virtual ពិតប្រាកដឬក៏ជាក់ស្ដែងវាជា adjective virtually មានន័យថាយ៉ាងពិតប្រាកដឬក៏យ៉ាងជាក់ស្ដែង virtually sick participle ជា noun មានន័យថាការឡោមព័ទ្ធ sick នេះគឺការឡោមព័ទ្ធ sick អូខេឥឡូវយើងមានអត្ថបទតូចមួយគេដាក់ថាម៉េច now ឥឡូវនេះ a combination of the covid-19 outbreak មានន័យថាការផ្សំគ្នាឬក៏ការបណ្ដុំគ្នាការបញ្ចូលគ្នានៃជំងឺ COVID-19 នៃការផ្ទុះជំងឺ COVID-19 ណា combination of COVID-19 outbreak មានន័យថា
อาการซ้ำขึ้นในในเอเกโควิด19 outbreak นั่นคือการตุกลางอย่างเลื่อนในจิมมี่โควิด The exodus of Chinese nations of Chinese nationals ในมีการพลัดตีลมเนื้อรูเนื้อในจนจุดชั้นจึง exodus นั่นการพลัดตีลมเนื้อรูเนื้อนะการพลัดตีลมเนื้อรูเนื้อ of ใน Chinese nationals ในจนจุดชั้นนั้น in 2019ในขนมชนะปีพอนต์ดับบบุญนั้นand the city high the crown being virtually under siege คือที่กรองนั่นคือบ้านนึงกําปงตายสถิตในក្នុងគេហៅថាការឡោមព័ទ្ធណាហើយទីក្រុងនោះគឺយ៉ាងជាក់ស្ដែងកំពុងតែស្ថិតនៅក្នុងការឡោមព័ទ្ធអញ្ចឹងការឡោមព័ទ្ធពេលនេះគឺគេសំដៅលើការហាមឃាត់ការធ្វើដំណើរដោយសារតែខ្លាចឆ្លងជំងឺ COVID-19 នឹងវារាលដាលទៅខេត្តផ្សេងៗអញ្ចឹងហើយបានជានៅក្នុងប្រសិទ្ធនោះគឺគេថា under siege under siege នេះគឺមានន័យថាហាមប្រាមប្រជាជនមិនឲ្យធ្វើការធ្វើដំណើរទៅខេត្តផ្សេងៗបើសិនជាគ្មានការចាំបាច់អូខេis bringing the city to its knees គឺបាននាំឲ្យទីក្រុងហ្នឹងឈានទៅដល់ការដណ្ដាបមែនតើអញ្ចឹងពាក្យថា is bringing ហ្នឹងបាននឹងកំពុងណាបានកំពុងនាំ the city city ហ្នឹងទីក្រុង to its knees មានន័យថានេះហ្នឹងគឺលុតជង្គង់ចុះនដីគឺមានន័យថាធ្វើឲ្យទីក្រុងហ្នឹងគឺចុះដណ្ដាបណាចុះដណ្ដាបចង់និយាយថាធម្មតាទេកាលណាវាមានការហុំព័ទ្ធការធ្វើដំណើរទេសចររបស់ប្រជាជននឹងមិនអោយចូលមិនអោយចេញគឺមានន័យថាអត់មានទីខេត្តប្រសិទ្ធនោះនឹងអត់មានប្រាក់ចំណូលណាបងប្អូនអត់មានភ្ញៀវទេសចរចូលអញ្ចឹងបានធ្វើអោយទីក្រុងនឹងគឺមានន័យថាដុនដាបដោយសារអត់មានប្រាក់ចំណូលអូខេអូខេជាសង្ឃឹមថាបងប្អូនចេះប្រែពាក្យផ្សេងៗនៅក្នុងអត្ថបទហ្នឹងណាអូខេបើសិនជាមានការលើសលួសខ្វះខាតអីសូមអភ័យទោសផងអូខេអូខេបើសិនជាបងប្អូនគិតថាមេរៀននេះមានប្រយោជន៍សូមបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗបាយបាយ